កំហឹងក្នុងចិត្ត ងាប់ដើមមួយថ្ងៃមិនឃើញអាមួយនោះសោះ ជាគំនុំសងសឹកដែលគេបានសម្លាប់មិត្តរួមក្រុមរបស់រេសាគី ដៅវាមួយថ្ងៃមិនឃើញអីសោះអានេះប្រហែលនឹងដុំនេះមកតែជុំផ្ទះណាគេហ្នឹងអូប្រហែលហ្នឹងហើយ មហិច្ឆតានៃការចង់បានមេសដែលខ្លាំងបំផុតនិងល្អបំផុតក្នុងអាណាចក្រមួយនេះ ជុំយ៉ាហើយអានៅណានៅណីហ្នឹងសុទ្ធតែចរាយន្តហ្នឹងឡើងអាហ្នឹងមកអូនេះបន្ទប់បើកមើលសិនហើយជុំ4ឆេះហើយនៅតែអត់ទាន់ឃើញទៀតជុំទេញ៉ា តើមេសមួយនោះនៅទីណាអើយឮថាពីណាគេនេះចង់បានមេសរបស់យើងមេសដែលខ្លាំងបំផុតនៅក្នុងអាណាចក្រហ្នឹងទៀតណាអីកប្រហើនខ្លាំងម៉ែលោកបងអើយបើវាមិនលួចម៉ែណាត្រូវតែរំលងសាកសពយើងសិនអានាងតើនឹងទៅជាយ៉ាងណាប្រសិនបើមេសនោះធ្លាក់ក្នុងដៃសត្រូវផ្សាយជូនទស្សនាក្នុងពេលឆាប់ៗនេះនៅក្នុង Channel YouTube មីកោក The Noodle។